រាជរាជាណាចក្រកម្ពុជាដែលមានវ័យ23ឆ្នាំកម្ពស់ 1.68 ទម្ងន់65គីឡូក្រាមដែលមានស្រុកកំណើតនៅក្នុងភូមិថ្មីឃុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងរង្វាន់នៃការប្រកួតកន្លងមកធ្លាប់ប្រកួតបានចំនួន60ដងឈ្នះ42ដងចាញ់3ដងស្មើ5ដងធ្លាប់ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតបានចំនួន5ដងជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបមិត្តបូលីគ្រូបង្ហាត់គឺលោកលោកវណ្ណធនអស់លោកលោកស្រីនិងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់ជើងរហ័សច្បាស់កណ្ដាលដៃហុំSpot Top Fighter for every Saturday night, live broadcasting from Southeast Asia Television from 8 to 10:30 p.m. Introducing to the blue corner, wearing the blue glow and dress small blue drank. He's 20 years old, weighing 65 kilograms, 175 centimeters tall. He's the record on the ring side. 26 fights, 16 wins, 10 losses and no draw.16 times by technical knockout from Kingdom from France by Indian boxer Mr. Taiwu. Ladies and gentlemen, please welcome the black boxer, Nao Si. អគុណហើយមុននឹងចូលមកការប្រកួតជំរាបជូនផងដែរដោយសារតែនេះក៏ចាត់ទុកថាជាការអំពាវនាវស្វែងរកសប្បុរសជនដែលលោកមានសន្តានចិត្តដោយសារកាលពីថ្ងៃទី24នេះលោកឧត្តមសេនីយ៍រីសុផែនដែលជាអគ្គលេខាធិការរងសហព័ន្ធកីឡាប្រដាល់គុណខ្មែរនិងជាស្នងការដឹកនាំការប្រកួតប្រដាល់នៅក្នុងស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ផ្ទាល់តែម្ដងលោកបានធ្លាក់ខ្លួនឈឺជាតម្ងន់គឺជំងឺអាលែកស៊ីស្បែកមិនស្បែកខ្លួននេះគឺស្បែកក្បាលហើយខ្លាយទៅជាមហារីកប៉ះពាល់ដល់សរសៃឈាមពោះក្បាលតម្រូវឲ្យមានការវះកាត់ហើយឥឡូវនេះគឺកំពុងតែមានការខ្វះខាតថវិកាព្យាបាលនិងវះកាត់ដូច្នេះពេលនេះដល់ថ្នាក់ដឹកនាំអតីតមិត្តរួមអាវុធនិងមិត្តរួមអាជីពកីឡាបណ្ដាលព្រមទាំងសប្បុរសជនទាំងអស់គេតែជួយតាមការគួរហើយបើលោកអ្នកចង់ជួយឧបត្ថម្ភគាំទ្រលោកគ្រូបាទទូរស័ព្ទទៅកាន់លេខ0979782295ឬក៏0129004223បាទឥឡូវនេះសូមមកទស្សនាការប្រកួតនៅលើសង្វៀនរត់ស្រាំមួយជើងជីវងទឹកស្រាំសងវិញកាត់ត្លាចបាទមួយជើងដូចគ្នាណែនដែលរិចឆ្វេងធាក់ឆ្វេងសងណាស់ជាបង្គោលខៀវជាកីឡាករប្រាំងបង្គោលក្រហមអតីតវ៉ែនហុងជីវងបច្ចុប្បន្នហុងជីវងបាទចូលហៅឆ្វេងចូលដងខ្លួនបោះជុំវិញចុះគុំវិញណាស់ជាល្អមែនតើរញណាស់ជាចាញ់ណាស់ជាគេខ្ពស់ជាងហុងជីវងណាស់ជា 1.75 ហុងជីវង 1.68គាត់ស្ដាំមកជើងទៅលើហុងជីវងហើយឆ្វេងហុងជីវងខោយហៅឆ្វេងស្ដាំបោះជង្គង់ស្ដាំចូលហើយក៏ជង្គង់ឆ្វេងណាស៊ីជង្គង់ស្ដាំណាស៊ីជង្គង់ជីវងជង្គង់ណាស៊ីរញចាញ់លោកឆ្វេងធាក់ឆ្វេងសងមកស្ដាំដើរចូលយ៉ាយ៉ាហុងជីវងភាក់ឆ្វេងកាត់មកឲ្យណាស៊ីចូលគៀកតក់ស្ដាំទៅលើណាស៊ីណាស៊ីតក់ស្ដាំអូជើងល្អមែនទេតក់ស្ដាំទៅបោះជុំមួយជុំទៀតទៅលើហុងជីវងចង្គង់ស្ដាំថែមទៀតអ
ញែកបបែកចេញបន្តការប្រគល់នៅលើសង្វៀនជាបន្តណាសៀដារិចវ៉េនម៉ាត់ស្ដាំជុំគុំហុងជីវងជុំគុំណាសៀជុំគុំណាសៀអាញាក្តាលបបែកចេញអត់ឆ្វេងសៃស្មងវ៉ែនហុងជីវងលើកស្មងសៃណែខៅឆ្វេងម្រៃណាសៀថយផុតដាចោខៅស្ដាំតែហុងជីវងគេដកថយតាន់ដាមាត់ស្ដាំម្រៃទៀតទៅលើហុងជីវងតោះឆ្វេងមកជើងបំបែកឃុំហុងជីវងយ៉ាអីមែនលុំលុំឯធាក់ឆ្វេងកាត់មកហើយហុងជីវងចូលគៀកទេគង់វែតទឹកទី1អាញាកដាលបំបែកហើយទឹកទី1ត្រូវបានបញ្ចប់រងចាំបាទបងប្អូនចាំទស្សនាទៅបើមិនជឿខ្ញុំទេតិចថាខ្ញុំពូនអីវិននៅបាទគូមិត្តភាពរបស់ខ្ញុំគ្នាណ៎គ្នាមកនេះទឹកទី2ទឹកទី2បាទទឹកទី2ការប្រកួតរវាងហុងជីវងបង្គោលក្រហមជាកីឡាករនៃប្រទេសជាតិកម្ពុជាណាសៀបង្គោលខៀវ The Black Boxer ឬក៏ហៅថាអ្នកបដាស្បែកខ្មៅបង្គោលខៀវមកពីបារាំងបានទស្សនាការប្រកួតជាបន្តអែឆ្វេងមកជើងទៅលើណាសៀណាសៀប្រាប់ដៃឆ្វេងដើរចូលគាត់ឆ្វេងទៅលើហុងជីវងហុងជីវងដើរចូលមាត់ឆ្វេងតោះស្ដាប់ណែចូលទៅអោបកជាប់ក្រាញតោះក្លេចេញចុងគង់ស្ដាប់ណាសៀល្អមែនតើហើយជាយឹមអោបកាច់កកហុងជីវងជាប់ឬស្ទើរមិនរួចដើរចូលខៅឆ្វេងស្ដាប់ទៅលើហុងជីវងតែមិនដល់តោះឆ្វេងអាយូលើកជើងបានខ្ពស់ល្អហុងជីវងតោះស្រាំមកបងខ្ញុំថែមស្រាំមកជើងទៀតគេថាជើងស្ទួនឬក៏ភាសាបច្ចេកទេស Double Kick បាទចូលចលោចលោនេះឆ្វេងស្រាំពីដៃទៅលើហុងជីវងដល់ចូលឆ្វេងស្រាំទៅទៀតចាប់បានប្រាញហុងជីវងជាយើងដោះខ្លួនជុំគង់ស្រាំហុងជីវងកាច់មួយជុំគង់ជុំគង់ណាសៀមកវិញហេមែនលុំលុំឯណាជុំគង់ឆ្វេងហុងជីវងចុងគង់ណាសៀចុងគង់ណាសៀទៀតចុងគង់ហុងជីវងមែនម៉ៅនេះមែនគេហៅងៀតកបីទេបាទបើយើងសគេហៅសាច់ជ្រូក3ជាន់បើយើងប្លែកឬក៏ហៅថាសម្បល់រៀងខ្មៅគេហៅថាងៀតក្របីបាទមិនងៀតក្របីទេតោះស្ដាំមកស្មងណាសៀណាសៀមកឆ្វេងអាស្ដាំពីដៃស្ទួនទៅលើហុងជីវងអោបចុងគង់ស្ដាំណាសៀអូអញ្ញាកដាលងវិបុលបរោះសង្ហាជើងសក់ប៉ាត់បាទបច្ចុប្បន្នជាឈៀងពីដានធ្វើពីដាននៅផ្ទះខ្ញុំផងបាទអីយ៉ានេះកណាប់ដៃកែងអូយបោមកកភ្លែហុងជីវងអញ្ញាញ៉ៃនេះវែងស្រាំឆ្វេងបោះជង្គង់ស្រាំថែមចូលអោបជង្គង់ណាសៀអញ្ញាកដាលបបែកយ៉ាប្រាប់ឲ្យថាណាសៀមិនងៀតកបីទេណែដរិចឆ្វេងម៉ាត់ស្រាំហុងជីវងຕົកមកជើងស្រាំកាត់ប្រឡាច់លន់ផ្លាប់តួនស្រាំបបងស្មងដើរចូលធាក់កាត់មកណៃហុងជីវងចូលគៀកហុងជីវងដូរចំហវែងស្រាំឲ្យຕົកស្រាំមកជើងទៀតទៅលើណាសៀធាក់ឆ្វេងទៅលើណាសៀមកណៃចូលគៀកហើយថាបច្ចេកទេសធាក់កាត់តួនឆ្វេងស្រាលស្រាលទៅលើជីវងដើរប្រុងបោះជង្គង់ជីវងបោះជង្គង់ស្រាំចាញ់បានមុនលើកជើងខ្ទាស់អញ្ញាកដាលបំបែកញាជូនដល់ប្រិមិត្តនៅក្នុងផេក Hero Reel ទាំងអស់គ្នាដែលកំពុងទស្សនាតបស្ដាប់មកយើងស្ដាប់មកយើងទៀត Double Kick ជើងស្ទុនទៅលើ Nasir Nasir ភាក់ឆ្វេងជីវងតបស្ដាប់ស្ដាប់ទៅទៀតអាយូស្ដាប់ទៀតតើអាយ៉ាបែបមិនអីទេឯនៅរឹងមាំក្រន់មកគេ
នៅមុំមកគេដែរមកចូលធាក់ស្ដាំទៅលើជីវងជីវងមកចូលប្រូកណ្ដាលមិនស្ដាំហើយដើរចូលចាប់ចូលចាប់ហើយក៏អោបអោបហើយក៏អញ្ញាកណ្ដាលបំបែកពេលវេលាចិត្តអត់ទៅហើយនៅក្នុងទឹកទី2បាទស្នោជួងមិនឡើងទឹកទី2ត្រូវបានបញ្ចប់រកគូមន្តបរិយានេះខ្ញុំទី1ទទួលរងនៅទី3ការឈឺចាប់ស្ទួនដោយសារបញ្ហាចរាចរណ៍បន្តែទោះបីយ៉ាងណាសង្ឃឹមថាបងប្អូនមានការកែប្រែនៅឥរិយាបថខុសឆ្គងកន្លងមកបាទអញ្ចឹងយើងខុសយើងទទួលថាខុសទៅហើយបើត្រូវយើងអនុវត្តបន្តទៀតនេះកវេះវេះអាយូកណ្ដាប់ដៃណាស៊ីកញ្ញាកដាលបិឈប់ទៅហើយបាទអូវៃហុងជីវងសន្លប់ហើយទន្ទ្រាំឆាឫសូក្ដាំងនេះបាទណាស៊ីយើងចាំមើលរូបភាពយឺតៗដើមទឹកទី2បាទនីតិបាទមិនដល់កលាស់នីតិមិញទឹកទី2បាទណាស៊ីមិនដឹងថាប្រើបច្ចេកទេសអីលឿនពេកមើលមិនទាន់ណាអ្នកអត្ថាធិប្បាយនេះកំពុងតែហត់នឿយដែរបាទសន្លប់ឈឹងមកហើយមានអីទៀតមានអីសង្ឃឹមទៀតបាទអេមែនលុំលុំមិនប្រាប់ថាមែនងៀតកបៃទេណាបងប្អូនយើងកុំចេះថាមើលស្រាលដៃគូអត់បានទេតាហេះកវេះវេះសន្លប់ទុនខ្លួនល្អោកបាទស្ទាបខ្លួនទៅជាក់ស្រេបដូចជាហួយក្លាសេអញ្ចឹងបងប្អូនពីខ្ញុំអ្នកនិយាយនេះគឺសុំតែមួយយ៉ាងទេសុំចិត្តបងប្អូនថាបើខ្ញុំឃើញខុសខ្ញុំសុំនិយាយថាខុសបើឃើញល្អខ្ញុំសុំសរសើរហើយបើឃើញវាយអ្មិចគឺសុំនិយាយអញ្ចឹងហើយនេះដូគ្នាមកប្រើមិញហ៎ហុងជីវងគេដើរចូលដូមាត់ស្ដាំណែស្ដាំមកវិញចុះមិនក៏ត្រង់ឲ្យត្រង់ល្អម្លេះសុំម្ដងទៀតមើលអូត្រង់មើលស្ទើរមិនទាន់អូថ្ងៃនេះឃើញលោកពូហេងប៊ុនឃីមបាទអពុកខុនឌីម៉ាបាទអតីតឃីមឌីម៉ាឃើញកំពុងអង្គុយនៅក្បែរឆានេះបងបាទឥឡូវយើងមើល slow មកសិនអូខាវស្ដាំមួយដៃពេញតែម្ដងមកម៉ុងតុងទឹកទី3អូទឹកទី3អធិស្ស្រ័យច្រឡំទឹកទី2ណាសូមអនុគ្រោះបាទ3ទឹកបច្ចេកទេសខាវស្ដាំចូល